ចាសសួស្តីគុនគូនអ្នកទី1អីគេទាំងអស់គ្នាសុខសប្បាយអរគុណចាសថ្ងៃនេះយើងតមេរៀនគណិតវិទ្យារបស់យើងបន្តទៀតណាហើយមុននឹងតអ្នកគ្រូចង់ប្រាប់គុនគូនអស់គ្នាចាសដោយសារតែអ្នកគ្រូឃើញគូនគូនដែលបានរៀនមេរៀនគណិតតាមអនឡាញជាមួយអ្នកគ្រូនឹងឃើញមានតែ6 7អ្នកទេអញ្ចឹងអ្នកផ្សេងទៀតអត់ទាន់បានរៀននៅឡើយទេអញ្ចឹងបើកូនឃើញហើយសូមកូនរៀនហើយធ្វើមេរៀនផ្ញើមកឲ្យអ្នកគ្រូផងតោះណាកូនចាឥឡូវនេះយើងតមេរៀនគណិតវិទ្យាយើងបន្តទៀតចាគឺយើងរៀនអំពីធរណីមាត្រចាគឺយើងដល់ចំណុចគោអញ្ចឹងចំណុចគោរបស់យើងមានចំណងជើងថារៀងធរណីមាត្ររៀងធរណីមាត្រចាអញ្ចឹងកូនកូនស្គាល់ពាក្យថារៀងដែរឬទេចារៀងរៀងហ្នឹងគឺសំដៅទៅលើរូបរៀងណាចាដូចជាមនុស្សយើងអញ្ចឹងមនុស្សយើងគឺមានរូបរៀងមែនទេចាមានខ្ពស់មានទាបមានខ្មៅមានសចាមានធាត់មានស្គមអាហ្នឹងគេហៅថារូបរៀងអញ្ចឹងឥឡូវនេះយើងនឹងរៀនពីរៀងធរណីមាត្រតើធរណីមាត្ររបស់យើងហ្នឹងមានរៀងយ៉ាងម៉េចអញ្ចឹងកូនចាំមើលទាំងអស់គ្នាចាខាងក្រោមនេះសត្វតែជារៀងធរណីមាត្រហើយចាអញ្ចឹងមានរៀងរបៀបនឹងឯងណាចាហើយវាមានច្រើនជាងនឹងទៀតចាវាមានច្រើនមែនតែនចាដោយសារតែកូនទើបតែរៀនថ្នាក់ដំបូងចាឬក៏ថ្នាក់ទី1ចឹងកូនស្គាល់តែ4នឹងសិនបានហើយណាចាំពេលកូនឡើងណាក់បន្តទៀតកូននឹងស្គាល់រៀងធរណីមាត្រច្រើនទៀតតោះណាកូនចាតើឥឡូវយើងទៅមើលរៀងនេះមួយនេះមួយតើវាមានឈ្មោះអ្វីចាអញ្ចឹងទី1នេះគឺវាមានរៀងរបៀបនេះចាហើយវត្ថុដែលមានរៀងរបៀបហ្នឹងគេឲ្យឈ្មោះវាថាត្រីកោនចាអានជាមួយអ្នកគ្រូត្រីកោនចាអញ្ចឹងត្រីកោនគឺគេចំណាំលើវាមានជ្រុង3នេះអានេះគេហៅជ្រុងណាកូននេះ1 2 3ឃើញអត់ម្ដងទៀត1 2 3អញ្ចឹងវត្ថុដែលមានរូបរាងមានជ្រុង3អញ្ចឹងគឺគេហៅថាត្រីកោនហើយចាទោះបីជាវាមានរូបរាងយ៉ាងម៉េចក៏ដោយចាអញ្ចឹងកូនមើលរូបផ្សេងទៀតណាចាអញ្ចឹងអានេះជាត្រីកោនដែរឬទេកូនចាបើកូនចង់ដឹងត្រីកោនរំត្រីកោនកូនរាប់ជ្រុងវាមកចា1 2 3ឃើញទេអញ្ចឹងឲ្យទៅវាមាន3ជ្រុងគឺគេសន្និដ្ឋានថាវាមានឈ្មោះថាត្រីកោនចាអានេះក៏មាន3ជ្រុងដែរអានេះក៏មាន3ជ្រុងដែរគុនឃើញទេ1 2 3នេះចាអានេះក៏3ជ្រុងដែរអញ្ចឹងវាមានរូបរាងផ្សេងគ្នាប៉ុន្តែលក្ខណៈដែលគេចំណាំវាថាជាត្រីកោនគឺគេចំណាំលើជ្រុង3នេះចាឬក៏ចំណាំលើអាកំពូលស្រួយរបស់វានេះចាឲ្យតកូនរាប់ទៅមាន1 2 3អាហ្នឹងគេហៅថាត្រីកោនតើណាចាអញ្ចឹងឲ្យតមានជ្រុងឬក៏មានអាស្រួយកំពូលវា3គេឲ្យឈ្មោះវាថាត្រីកោនចាអញ្ចឹងកូនចាំណានេះគឺមានន័យថាត្រីកោនចាមួយទៀតអានេះវិញម្ដងចារូបរាងធរណីមាត្រប្រភេទនេះគេហៅឈ្មោះវាថាការ៉េចាអានតាមអ្នកគ្រូការ៉េចាអញ្ចឹងការ៉េគេចំណាំវាមានជ្រុង1 2 3 4ចាអញ្ចឹងការ៉េគេចំណាំវាមានជ្រុង4ហើយជ្រុងរបស់វាទាំង4ហ្នឹងគឺស្មើគ្នាចាមានន័យថាអានេះស្មើជាមួយអានេះស
ស្មើជាមួយនេះហើយនឹងស្មើជាមួយនេះចាអានឹងគេចំណាំវារបៀបនឹងឯងហើយវាមានឈ្មោះថាការ៉េតោះណាចាអញ្ចឹងកូនមើលរូបផ្សេងទៀតចានេះអញ្ចឹងកូនមើលតារូបភាពនេះជារូបភាពការ៉េដែរទេចាដំបូងកូនរាប់ជ្រុងវាសិន 2 3 4 จ้ะเพิ่นมีมี 4 จรงจ้ะปะตอมาติดกูนมือ 2 จ้ะอึ้งก็มารูปมื้อទៀតจ้ะอันนี้สติงគ្នាได้ปន្តែ จ้ะอึ้งรำลึกสารังเวงจ้ะนี่គេหาថាไตรกาวน์จ้ะไตรกาวน์อึ้งไตรกาวน์คือเวมีรูปเรียงจ้ะประเภทนี้เองเห็นเด้หาគេจํานำเลอเวมีจรุงจํานวน 3 จ้ะหรือก็มีจ้องสรุปของเวนี้คือ 3 โดยគ្នា อึ้งเอาแต่วัตถุได้มีเรียง 3 จรุงให้มีน จ้าจ้องกําปูเวสรุดๆจํานวน 3 นั้นគេหาตะไตรกาวน์จ้าให้นี้คือการ่เอ้จังการ่เอ้គេจํานําเลอเวมี 4 จรงจ้าให้จรงរបស់เวทั้ง 4 นั้นคือស្មើស្មើគ្នាจ้าបើจรงเวอត់ស្មើគ្នាគេអត់ហៅការ่เอ้ទេតោះណាកូនចាអញ្ចឹងយើងទៅមើល 2 ទៀតចាអានេះគេហៅថាចតុកោនកែង จะโตกาวน์ไก่จ้ะจังจะตะกาวน์ไก่นี้คือวิมีนรูปเรียงระเบียบนั่งเองจ้ะคือวิมีน 1 ឥឡូវនេះចាក់តកោនកែងរបស់យើងគឺវាមានជ្រុង 4 ដែរប៉ុន្តែកូនមើលមើលជ្រុងវា 2 นี้ស្មើគ្នាប៉ុន្តែបើយើងប្រៀបធៀបជាមួយអាចជ្រុងនេះជាមួយនឹងអាចជ្រុងនេះឬក៏អាចជ្រុងនេះគឺវាស្មើគ្នាទេចាមានន័យថាជ្រុងនេះខ្លីជាងជ្រុងនេះវែងជាងមែនទេចាអញ្ចឹងបើ 4 จ้ะมีรูปเพียบเซมเซมนี่ឲ្យកូនរាប់ទៅ1 2 3 4 ចាមាន 4 ជ្រុងហើយ 2 ជ្រុងនេះខ្លីចាពីរជ្រុងនេះវែងអញ្ចឹងគេហៅថាចតុកោណកែងហើយចារឹកក៏របៀបនេះកូនឃើញណា 1 2 3 4 ចាហើយជ្រុងនេះជាមួយនឹងជ្រុងនេះខ្លី ជ្រុងនេះជាមួយនឹងជ្រុងនេះវែងអញ្ចឹងឲ្យតែមានជ្រុង 2 វែង 2 ខ្លីរបៀបនេះគេហៅថាចតុកោណកែងតើណាកូនចាចតុកោណកែងហើយរៀងទី 4 របស់យើងគឺរង្វង់ចាអានជាមួយអ្នកគ្រូរង្វង់អញ្ចឹងរង្វង់គឺវាមានលក្ខណៈជារង្វង់ចាអញ្ចឹងវាអាច
miên vật thâu ấy xây tiết cao pi rục phiệp rung vòng bà này bị bố kê xong qua lơ vì miên rung vòng mù nâng ảnh đoàn ấy chẳng ạc ạ chân rục liêng xây bàn cao pi rung vòng này chẳng rung vòng cứ nghĩ sửa chân kế cứ vì ọt trời cả miên rục liêng xây kia đề chẳng con trai chăm ná riêng chặt được con cái để con riêng là không nặng tìm mũi cứ miên buồn chà cứ miên trai cáon chà này cứ trai cáon cà rế chà cà rế này cứ cà rế miên trong buồn smart này đi bấy cứ chặt được con cái Chẳng lý là không có mấy